ជាបឋមសុំរូបអៃដាមជាតំណាងនៃកាយក្រុមជំនុំទិភាពក្រុមជំនុំពិគ្រោះយោបល់របស់សម្ដេចដេជោបាទថ្ងៃនេះដែលបានចុះមកផ្ទាល់ដល់កន្លែងកើតហេតុហៅថាដល់កន្លែងដែលបងប្អូនយើងជួបប្រទះមានបញ្ហាពិបាកដោយសារការលុកលុយការទន្ទ្រានរបស់ដីព្រៃសហគមន៍ភ្នំថ្នោតរបស់យើងខ្ញុំទាំងអស់គ្នាដោយសារប្រជាពលរដ្ឋទាំងអស់មានការរងទុក្ខវេទនាច្រើនដំណោះពីមេឃុំពីអាណត្តិមកនេះឃើញថាមានការស្មុគស្មាញច្រើនដោយសារហេតុដូច្នោះហើយបានជាប្រជាពលរដ្ឋគាត់កើតទុក្ខមិនសុខចិត្តឡើងទៅដល់អាជ្ញាធរឃុំច្រើនលើកច្រើនសារទើបតែថ្ងៃមួយដោយសារតំណាងសហគមន៍ប្រជាពលរដ្ឋទាំងអស់គាត់កើតទុក្ខមិនសុខចិត្តឡើងទៅដល់ឯកឧត្តមដើម្បីធ្វើបទអន្តរាគមន៍ឲ្យជួយបាទដោយសារដីសហគមន៍យើងខ្ញុំដែលនៅក្នុងឃុំល្បើកដែលមានចំណុះ3ភូមិគឺភូមិទួលភូមិតប៉ាំងគួយនិងភូមិតប៉ាំងគីដែលមានប្រជាពលរដ្ឋចំនួនជាង400គ្រួសារដែលគាំទ្រព្រៃសហគមន៍នេះហើយដីសហគមន៍នេះទៀតកាលពីដើមឡើយពង្រៀងដោយខណ្ឌរដ្ឋបាលព្រៃឈើនិងអាជ្ញាធរស្រុកដែលបានពង្រៀងចុះរៀបចំដីសហគមន៍ឆ្នាំ2005បាទឆ្នាំ2005យើងមានពង្រៀងដល់558ហិកតាដីពង្រៀងនោះដោយសារកាលនោះយើងពង្រៀងនោះប៉ះក្បាលដីវិជាពលរដ្ឋប៉ះក្បាលដីវិជាពលរដ្ឋហ្នឹងយើងថាអត់តន់សម្រាប់ជាផ្លូវការទេពង្រៀងដោយប៉ះចឹងបងប្អូនក៏ទៀមទាតវ៉ានៅក្នុងនោះព្រោះខណ្ឌរដ្ឋបាលព្រៃឈើយើងមានច្បាប់សហគមន៍ព្រៃឈើមានច្បាប់ហើយកាលណានៅក្នុងនឹងអីយ៉ាងម៉េចគឺបងប្អូនបរិច្ចាគទាំងអស់ដែលដីប៉ះពាល់ទាំងប៉ុន្មានដែលដីគាត់ធ្វើហៅថាចំការពលីចរនោះគាត់បានបរិច្ចាគដាក់សហគមន៍ទាំងអស់ប៉ុន្តែបើលក់គឺដាច់ខាតគាត់អត់លក់ទេដែលគាត់បរិច្ចាគនឹងដែលគាត់កាន់កាប់ពីមុនមកយូរហើយតាំងពីចំនួនដូនតាគាត់នោះបាទក្រោយមកទៀតប៉ះពាល់លើ558ហិកតាជាងនេះដល់បង្រៀងទៅយើងឃើញថាចុះលើកក្រោយបង្រៀងដោយខណ្ឌរដ្ឋបាលព្រៃឈើសហគមន៍ប្រធានអេសមាជិកទាំងអស់ដោយអាជ្ញាធរស្រុកបានព្រមព្រៀងគ្នាឃើញថាដីនោះនៅសល់តែ458ហិកតា458ហិកតានេះបានធ្វើកិច្ចព្រមព្រៀងសម្រេចជាស្ថាពរហើយបានបោះបង្គោលចុចស៊ីអេសបង្គោលមានហៅថាមានផែនទីដីសហគមន៍ចំនួន458ហិកតានោះដើម្បីបង្គោលឲ្យអាជ្ញាធរឃុំនិងសហគមន៍ថែរក្សាដែលមានគម្រោងនិងមានផែនទីស្រាប់នៅជាប់នៅឯកសារដែលខ្ញុំបានជូនឯកឧត្តមបាទបញ្ហាទាំងអស់នោះហើយដូច្នេះក្រោយមកនេះចន្លោះនៅក្នុងនៅក្នុងថ្ងៃទី13ខែ11 2015នោះក៏មានជនមួយចំនួនដែលមានទឹកលុយគាត់ចេះមកទិញមកលក់មកដូរជួលកម្មករកាប់ឆ្ការទន្ទានព្រៃហ្នឹងក៏យើងក៏បានប្តឹងតវ៉ាគ្រប់ទិសទីដែរធ្វើបទអន្តរាគមន៍ដែរប៉ុន្តែវាមិនដាច់ស្រេចនៅរ៉ាំរ៉ៃរហូតដល់មកសពថ្ងៃនេះទើបតែ2017ដែលចន្លោះនោះការបោះឆ្នោតអ្នកមានលុយក៏បន្តធ្វើសកម្មភាពជួលកម្មករតទៅទៀតប៉ុន្តែរឿងសហគមន៍ប្រធានសហគមន៍រឿងសមាជិកសហគមន៍គាត់អត់បានដឹងអត់បានឮអត់យកចិត្តទុកដាក់អីប្រមាណទេនៅយូរយូរទៅ
សមាជិកនោះវាទីទៀតដល់ឃើញសកម្មភាពអត់មានការតវ៉ាមានប្រសិទ្ធភាពគាត់ក៏យើងដូចជាចង់ណាយបោះបង់សហគមន៍នឹងក្រោយមកបានមានអ្នកបញ្ហាមួយចំនួនកើតឡើងទើបបានប្រជាពលរដ្ឋយើងថាអីព្រៃយើងខំកសាងអស់ជាង10ឆ្នាំហើយខែរសាតាំងវាអត់កូនឈើដល់មានកូនឈើធំធាត់ប៉ុននេះហើយបើយើងបោះបង់ចោលវាមិនកើតទេឲ្យអ្នកមានលុយយកទៅធ្វើស្រែចិត្តមិនកើតបើអញ្ចឹងគាត់ក៏ជ្រងទង់សាមគ្គីគ្នាតទៅទៀតកាន់ព្រាត់ដៃគ្នាឡើងដូចដល់ថ្ងៃហ្នឹងគាត់ព្រួតដៃគ្នាហ្មងបាទដល់ព្រួតដៃគ្នាស្រុកគ្នាធ្វើមិនកើតគេកាប់សន្ធានឡើងពេកគាត់មកឈរហ្មងគាត់ឈរមកចែកគ្នាការពារតែព្រៃគេការហើយគាត់ឈរចែកនេះឡុកខណ្ឌទី1តង់ទី1គឺពូកកាន់ទី2ពូខអញ្ចឹងចំណែកតតគ្នាអញ្ចឹងគាត់ថាអញ្ចឹងការពារប៉ុន្តែអ្នកដឹកនាំមកការពារនោះគាត់និយាយដែរខ្ញុំលឺផ្ទាល់គាត់និយាយជាមួយខ្ញុំថាទៅរៀបការនៅជាមួយខ្ញុំនៅសាលាឃុំគាត់ថានេះការពារនេះការពាររឿងព្រៃឈើប៉ុន្តែអត់ឲ្យបងប្អូនណាកាប់មួយក្បិតទេអារឿងព្រៃហ្នឹងគឺការពារឲ្យបានគ្រប់គ្នាបើវិណាចូលមកយើងត្រូវជុំជែងការពារអត់ឲ្យកាប់ទេព្រោះដីនេះយើងខំថែយូរហើយឲ្យមានប្លង់ដើម្បីការពារឲ្យរឹងបាទគូលំណងគាត់អញ្ចឹងប៉ុនអត់ឲ្យកាប់ឆ្កាទេគាត់ឃើញតែជួយការពារទេដើម្បីទុកសហគមន៍ឲ្យបានគួងគួងអត់ឲ្យអ្នកមានលុយមកសន្ធានយកទេបាទហ្នឹងមានបញ្ហាអញ្ចឹងដោយថាពាក់ព័ន្ធហើយដូច្នេះនៅក្នុងនាមនេះបងប្អូនទាំងអស់ឃើញថាមានបញ្ហាច្រើនហើយដូច្នេះខ្ញុំក៏សូមឲ្យឯកឧត្តមមេត្តាជួយការពារដើម្បីជួយដល់ប្រជាពលរដ្ឋដើម្បីធ្វើយ៉ាងម៉េចឲ្យដាច់ស្រេចនៅព្រៃសហគមន៍ដែលមានខណ្ឌរដ្ឋបាលព្រៃឈើដែលបោះទទួលស្គាល់ជាផ្លូវការតាំងពីឃុំតាំងពីរដ្ឋបាលឯគ្រប់ជំនាញអស់ដែលមានគំនូសផែនទីស្រាប់នៅក្នុងទីហ្នឹងគឺមានចំនួន458ហិកតាសូមឯកឧត្តមសើរើជួយមេត្តាពាក់ព័ន្ធយ៉ាងណាក៏សូមសើរើដើម្បីឲ្យបានជូនដល់ប្រិយសហគមន៍ដល់ប្រជាពលរដ្ឋវិញដើម្បីទុកជាសមិទ្ធផលការពារទុកឲ្យក្មេងជំនាន់ក្រោយថាប្រិយនេះជាប្រិយសហគមន៍ដែលមានធម្មជាតិដើមខ្ចាត់ដើមជាក្រុមដើមឲ្យជាពិសេសបងប្អូននៅក្នុងជុំវិញនេះគាត់រក្សាព្រៃនឹងដើម្បីមើលគូមើលកបៃផងបាទសូមអរគុណបាទខ្ញុំបាទខ្ញុំបែនសុខៃទួនាទីអតីតមេឃុំលបើប៉ុន្តែសពថ្ងៃទួនាទីជាជំទប់ទី2បាទឃុំបាទសូមអរគុណបាទសូមអរគុណ